ក្រសួងសុខាភិបាលនៅថ្ងៃទី16ខែធ្នូឆ្នាំ2020បានប្រកាសតាមរយៈបណ្ដាញព័ត៌មាន Fresh News ទៅដល់មន្ត្រីក្រសួងមហាផ្ទៃប្រមាណជា1000នាក់បុគ្គលិកធនធានគាធិនិងធនធានចិនដែលពាក់ព័ន្ធទៅនឹងប្រតិការសហគមន៍ថ្ងៃទី28ខែវិច្ឆិកាទៅធ្វើតេស្តរោគមេរោគ COVID-19 លើកទី3ដែលជាលើកចុងក្រោយនៅថ្ងៃទី18ខែធ្នូឆ្នាំ2020លោកស្រីយុសម្បត្តិរដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យក្រសួងសុខាភិបាលបានឲ្យដឹងថាការធ្វើតេស្តរោគមេរោគ COVID 19នេះដែរនឹងប្រព្រឹត្តទៅរយៈពេលមួយថ្ងៃពេញចាប់ពីម៉ោង7ព្រឹកតទៅនៅទីស្តីការក្រសួងមហាផ្ទៃទោះបីជាយ៉ាងណាក៏ដោយក្រសួងសុខាភិបាលប្រាប់ទៅដល់មន្ត្រីក្រសួងមហាផ្ទៃត្រូវទៅធ្វើទេចាប់ពីម៉ោង7ព្រឹកចំណាយឯបុគ្គលិកធនីកាកាថេនិងធនីកាចិនត្រូវធ្វើទេចាប់ពីម៉ោង10ព្រឹកដើម្បីកុំឲ្យមានការជន់ម៉ោងគ្នាជាមួយនឹងមន្ត្រីក្រសួងមហាផ្ទៃក្រសួងសូមបញ្ជាក់ថាទីតាំងតែមួយកន្លែងប៉ុណ្ណោះគឺនៅក្នុងក្រសួងមហាផ្ទៃ